ហើយយើងត្រូវមានថ្មីមួយទៀតព្រោះមិនចាំទេគេ
ទំទឹកអ្នកដែលធំតោនៅសពប្រមាណនឹងឲ្យទឹកតែម្ដងយល់ទេអើយល់ស្ដាប់យកតែទឹកកណ្ដាលដូចណាយើងរែងយកតែទឹកទៀតជាតត្រូវយើងទាំងអស់គ្នាជាចូលប្រជាចេញមកពីអ្នកប្រជាទាំងតាបតាអ្នកដែលនាំចូលប្រជានឹងវាអត់បានស្ដាប់មកទេអាវរហេតុណាបាទចុះដកខ្លួនថប់ទៅហើយបតាជាប្រាប់មួយចំនួនដែលស្កាត់នោះដែលមានធ្វើការពិភាក្សាគេតាមមកចូលទៅនៅទីមិនទៅតតធ្វើសមាគមតទៅទៀតកម្មរបស់តោតាទេពេលតាទៅសមាគមទៅដល់គឺគណៈបកនោះគាត់តោតាមកហើយដែរពួកគាត់ក៏ចាក់តោរ៉ាទីឲ្យគេឲ្យការមកលោកទៅលើតាតាទៅទីនោះជាប្រើឲ្យកន្លែងធ្វើឲ្យមួយទៀតបញ្ញោតតែជាធ្វើប្រើជុំចំណារឲ្យវាជាធ្វើទៀតប៉ិនអ្នកទាំងអស់នោះអត់មានសមត្ថភាពទេអាមូលហើយឥឡូវអាចទេពេលតែខ្ញុំថាខ្ទេចយើងអត់ជឿទេថាខ្ញុំយល់យល់បាទឥឡូវដល់ខ្ទេចអាចាំមើលខ្លះឡើងទេតើឥឡូវខ្ញុំយកទៅហៅមួយទៀតគេចាប់តែបន្តិចហើយញ៉ាប់តែមិនចាប់តែចំណេះចំណាយទេគាត់គេអត់គូហើយគេតែតែចាប់ប្រកាន់ជីវរស្មៃលងងាខ្លាចណាអត់ចេះអីទាំងអស់ឲ្យតែគេបោកមិនចឹងណាឥឡូវខ្ញុំយកទៅហៅមួយបាទទៀតឥឡូវនេះយើងបញ្ហាខែចេះតែគេបាញ់ជីវរស្រាប់ប្រមួយទៀតលោកតែប្រាប់ភាពច្រើនប្រកាសតាម Facebook លោកស្រីម្នាក់សូមឲ្យអន្តរជាតិឲ្យយុតិធម៌ផងស្បែកស្លាប់អស់ហើយខ្សែពុលគិតថាវាសម្លាប់មានលឿនលឿនលឿនយើងពួតជាពួតជាអន្តរជាតិជាអន្តរជាតិគេអាចឃើញយើងស្លាប់ឃើញយើងបាក់ដៃបាក់ជើងគេមានសិទ្ធិថាអានខុសអានត្រូវអញ្ញាណដែរយ៉ាពូគេកាត់ដៃបាក់ដៃបាក់ជើងទៅភាពអសន្តិសុខគេបានតែនិយាយតែប៉ុណ្្នឹងគេអត់អាចស៊ីចម្រើនតាមទេខាងចុងក្រោយហ្នឹងសង្គមជាតិហើយនឹងគណៈបកយកយកនឹងគេធ្វើច្បាប់បិទផ្លូវប្រជាពលរដ្ឋអស់អរអាយដងហើយបានគេធ្វើអីក៏បានដែរហើយយើងអត់អាចបាត់ផលគេបានទេគេពួកជាកុំទៅច្បាប់អាចកុំទៅច្បាប់មិនដឹងហាមផាត់ខ្មែរដល់ឲ្យមកដៃទេបរទេសគួរយកដែរអត់មានណាអាចនិយាយបានទេយកដែរលោកអាយយកដែរជុំថាកូនឆោតទៅបើជាអរជាពិសេសនៅបរទេសឆោតជុំយើងទៅខាងឯងទៀតតែយើងចង់ទៅខាងឯងទៀតឆោតយ៉ាងម៉េចខ្ញុំនៅសមរភូមិនៅស្រុកខ្មែរគេដាក់គុកបីដងហើយអាទី4នេះគេហៅយកមកដាក់គុកទៀតយកទៅលោកផងបើខ្ញុំមកយកថាទៅខ្ញុំមិនមកទេដាក់ជាការកោះហៅហើយខ្ញុំមិនមកទេគេអាចកាត់ទូខ្ញុំយ៉ាងណាក៏បានដែរហើយទោះជាប្រាសាទក៏អាចគួរយកបានដែរព្រោះជាកន្លែងច្បាស់យល់ទៅខ្ញុំមកបើហើយយកចូលគាត់ចូលមានបញ្ហាយ៉ាងណាយើងអាចបោះចាយបានព្រោះយើងគួរស្ដាប់យល់ទៅណាហើយយើងទីទីខ្ញុំនៅសមរភូមិគេមិនអោមកស្រង់ដោឲ្យធ្វើអត្តកម្មឬក៏ជាមួយជាមួយខ្ញុំអ្នកណាផ្សេងដែលនៅសមរភូមិដោះស្រាយបញ្ហាខ្មែរទៅអពីលនេះទៅអន្តរជាតិទៅគុំសខានៅក្នុងគុកហើយសំរាប់ទីកំពុងស្រែកឆ្លៃឆ្លាតទៅក្រៅប្រទេសតែនៅអាចជួយបានទេអត់បានទេនៅក្នុងខ្មែរឥឡូវខ្ញុំបន្តតាមកន្លែងនេះខ្ញុំបន្តឆ្លាតជាតំណាងនេះខ្ញុំបន្តតាមជួយជែងតែទេបានមានតែប្រមាណមកមានតែមុនទៅពុទ្ធិរមានសមត្ថភាពអាចគួរដល់ពីពុទ្ធិមានឆន្ទៈ
cho chưa sắp chết sao bởi vì bà khóc cho cha ca kia kia bà khóc ai xong ai nhạc nhiên rồi ngay tổng ruôn của nhạc kia bà à cho cha nó miền lên ta cho cha trở nên tự thang à kia tổng chật vô lời đó dân dưới khó là như được xong cuốn chiếc chặt bệnh lai lục hôn xa lưu cho chàng cầu ข้ออันนั้นข้อเป็นพอจับกันจะกัดเนี่ยแต่บนเพลย์ก้าวต่อสนองตัวยืมมันก็ต่อสนองไปเพียงเดียวเกี่ยวกับกันไอ้ท่านเนี่ยจะโดนเกี่ยวกับกันกับยกสายพวกจะบ้าเกี่ยวกับโอ้อะไรข้อสบายเลยเปิดเสียงแล้วจะเอาต่อสนองบ้างที่พวกเกี่ยวกับการปักอัดสบายเราเห็นแล้วค่ะสมนึกเนี่ยเราลงต่อตัวเกี่ยว ว่าเรื่องนี้กับเด็กเขาเนี่ยพอหมดประกาศยังกระปักยุทธาตัวเส้นเกียร์กระปักสอบคุณเกียร์เก่ากันโอ้ยหมดไหมยัดเสื้อสลับอะไรอะไรกันยืนเสื้อสลับมาเสื้อสลายเกียร์บอกไม่ได้อ๋อจังหวะโอ้ยหมดไม่หมดเป็นยุ่งเกียร์อ่ะทำไมถึงอยากบอกเจรจาอะไรกับเสื้อเกียร์บอกอ๋ออะไรจับตากล้องหน้าเอาไว้ให้ผมเกียร์ตัดยุ่งได้หรือเปล่า ยืนสวยก็จะตาปีเพลือหัวปวดนะโดยใครจะเจ้าเนี่ยจะไปหมดเต้หมดบนเส้นเกี่ยวช่องเกี่ยวหน้าดำนองออกไปหมดเลยตกตึกอย่าให้เงินหนึ่งเลือกกับเพลือบางเกี่ยวรักเลือกกับตาหมดหมดเลยหมดตาหมดหมดแล้วอัดเงินกับแรงใจแค่ไหน บริษัทยิบยิบรับสอบใช่ไหมยิบชมในแข่งยังไงไอ้ตัวป้ายไปมองหมดเลยจ้ะผมป้ายไปเยอะพอตอนนี้ถึงจะกล้าพนักงานเจ้าของ